សូមព្រះជាម្ចាស់បានកោតព្រះព្រះឆ្លៃលើពុកលោកជំនុំទានហើយមកផ្លេសសម្រាប់ទូគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែន